ញាតិគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រុសទាំងអក្ញីជាទីមេត្រីបរោះម្នាក់ដើរខ្វៀលគោនៅលើភ្នំស្រាប់តែធ្លាក់ចូលក្នុងរូងមួយ២7ស្លាំតែចុងក្រោយបានคล้ายជាអ្នកមានក៏ព្រោះតែចាតើមូលហេតុអ្វីបានជាគាត់คล้ายទៅជាអ្នកមាននោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាប្រភពបារតេ ក៏មានឲ្យដឹងថាមានបរិភរិមអ្នកដើខ្វៀលកោនៅលើភ្នំជារៀងរាល់ថ្ងៃហើយមានថ្ងៃមួយគាត់ក៏បានធ្លាក់ចូលក្នុងច្រកទ្វារសំងាត់មួយដែលគ្មានអ្នកណាម្នាក់បានដឹងពីមុនឡើយដំបូងឡើយគាត់មានការភ័យខ្លាចជាខ្លាំងក្រៃមងគាត់ក៏ឃើញរូងមួយដ៏គួរឲ្យខ្លាចគាត់គិតថារូងនោះមានសัตว์កាយសាហាវដែលបានរស់នៅក្នុងនោះគាត់ក៏បាន ដើ8រឿងនោះរហូតដល់ជួបរឿងមួយនឹកស្មានមិនដល់គឺគាត់បានឃើញភ្នោបុរាណដែលដំកល់ទុកជាច្រើនឆ្នាំថែមទាំងនៅក្បែរនោះមានក្រឡោកាក់មេះមួយក្រឡោផងដែរគាត់បានរាយការណ៍ទៅប៉ូលីសដើម្បីជួយពិនិត្យមើលឲ្យកាន់តែច្បាស់ថានៅមានអ្វីទៀតក្រោយពីពិនិត្យបានច្បាស់ប៉ូលីសបានរាយការណ៍ថានេះប្រហែលជា ភ្នោអាចកំបាំងចំនួនដើមដើម្បីរក្សាស័កសពឲ្យបានល្អរីឯទ្របសម្បត្តិខ្លះក្នុងភ្នោនេះប្រហែលជាគេកប់មកជាមួយស័កសពផងដែរចាសំណាំងពិតជាមើលមិនឃើញមរមិញដែលជាអ្នកខ្វាលគោរាល់ថ្ងៃក៏បានធ្លាក់ចូលទៅក្នុងរូងមួយដែលក្នុងនោះមានទ្របសម្បត្តិមួយចំនួនដែលជាកាក់មាសបុរាណ ដែលមានតម្លាយមិនតិចនោះទេបរិសុររូបនេះពិតជាហែងខ្លាំងណាស់ចាយហើយតេកតងនឹងពរមីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចេះ Subscribe នឹងរូបកណ្ដឹងដើម្បីទទួលបានពរមីថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា